បាទជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានកន្លឹះវីដេអូមួយគឺរបៀបដំឡើង Sony Vegas ទៅលើកុំព្យូទ័រដែលវាអាចឲ្យយើងនឹងប្រើទៅវាមានលក្ខណៈពេញលេញវាអត់ងាយ error ហើយប្រើបាន full version តែម្ដងនៅក្នុងកុំព្យូទ័រតោះសូមអញ្ជើញធ្វើការតាមដានទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំមុននឹងយើងឈានចូលទៅដល់នៅក្នុងការដំឡើងកម្មវិធីនេះគឺបងប្អូនចាំបាច់ត្រូវតែមាននៅសោះរបស់កម្មវិធីដើម្បីធ្វើការដំឡើងប៉ុន្តែបើសិនជាបងប្អូនមិនទាន់មានទេគឺបងប្អូនអាចធ្វើការ download ទៅតាម website នីមួយៗដែលគេបានអនុញ្ញាតឲ្យយើងដើម្បីធ្វើការ download ប៉ុន្តែនេះដោយសារតែខ្ញុំបាន download វាទុកមកហើយឥឡូវដល់ខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបដំឡើងតែម្ដងហើយខ្ញុំសូមបើកនៅត្រាយវើរបស់ Sony Vegas ដែលខ្ញុំបានរក្សាទុកគឺខ្ញុំទុកនៅក្នុងត្រាយ D ហើយនៅក្នុងFor Design ហើយខ្ញុំដាក់នៅក្នុង All Sony Vegas ហើយយូសប Sony Vegas ហើយ Sony Vegas នេះគឺដែលខ្ញុំបង្ហាញនេះគឺ Sony Vegas នឹងដែលវាមាន version 13.0.0 បន្ទាប់ពីយើងបើក file ហ្នឹងមកគឺយើងបើកធ្វើការដំឡើងនេះគឺបងប្អូនត្រូវចុចទៅលើអាកន្លែង file នេះអាកន្លែងដែលយើងដាក់ mouse វាលើចេញទៅវានឹងបង្ហាញ file description Sony Windows Install Pro Leader Company បងប្អូនក៏ចុចត្រង់កន្លែងហ្នឹងមក double click 2ដងដើម្បីវាដំណើរការកាលណាបើសិនវាចេញអញ្ចឹងគឺយើងចុចយកពាក្យ yes ហើយយើងចុចយូរចេះហើយវានឹងលោតផ្ទាំងត្រង់កន្លែងនេះមួយមកឲ្យយើងធ្វើការជ្រើសរើសភាសាអាហ្នឹងគឺភាសាបងប្អូនអាចរើសបានតាមចិត្តរបស់បងប្អូនចេះអានចេះមើលយើងអាចយកជាបារាំងឬក៏អាឡឺម៉ង់ក៏បានដែរប៉ុន្តែខ្ញុំចេះមើលតែអង់គ្លេសទេតែខ្ញុំសូមសិលយកភាសាអង់គ្លេសចោះឬខ្ញុំចុចយកពាក្យ nick ឲ្យអាកន្លែងត្រង់ tick បន្លោះ2ហ្នឹងគឺវាឲ្យយើង tick យកអាខាងលើបើសិនជាយើងចុចយកអាធិកខាងក្រោមហ្នឹងគឺបានន័យថាវាអត់ឲ្យយើងដំណើរការទៅមុខទៀតបានទេហើយបងប្អូនអាចមើលតាមលក្ខខណ្ឌគេនៅក្នុងហ្នឹងទៅគឺវាមានច្រើនណាស់ដូច្នេះយើងសូមចុចយកអាធិកខាងលើហ្នឹងទៅរួចហើយយើងចុចយកពាក្យ nick ត្រង់ nick មកវានឹងចេញផ្ទាំងមួយទៀតដើម្បីឲ្យយើងធ្វើការរើសនៅទីតាំងហ្វាល់ដែលយើងបានដំឡើងតើយើងចង់ទុកវានៅត្រាយណាឧទាហរណ៍ដូចជាទុកនៅត្រាយ D ត្រាយអឺហ្នឹងគឺស្រេចបងប្អូនទៅបើចង់ដូចបើចុចយកនេះមកចុច select ត្រង់ហ្វាល់ណាដែលបងប្អូនចង់ទុកបើតែនេះផតដើមគេគឺដាក់នៅក្នុងត្រាយ C ឆ្លាស់ program file ឆ្លាស់ Sony ហ្នឹងនៅក្នុងបាក់ដើមវាហើយត្រង់កន្លែង create shortcut on desktop ហ្នឹងគឺបងប្អូនអាចធិចយកវាក៏បានឬមិនធិចក៏បានដែរពីព្រោះនេះកាលណាតើយើងធិចទៅវានឹងចេញនៅពេលដែលអាកម្មវិធីហ្នឹងវាដំណើរចប់វានឹងលោតផ្ទាំង logo នៅលើអេក្រង់តែម្ដងដោយមិនចាំបាច់យើងចុចទៅរកនៅក្នុង start menu ទៀតទេប៉ុន្តែខ្ញុំសូមអត់ធិចចុះខ្ញុំសូមចុចយកពាក្យ install សូមធ្វើការរងចាំទៅដើម្បីឲ្យវាដំណើរការបានចប់ 100% ហើយកម្មវិធីហ្នឹងគឺយើងអាចប្រើប្រាស់បានហើយតែដល់ពេលនេះដល់ពេលដែលវាចប់ហើយវានឹងលោតផ្ទាំង message មួយដើម្បីយើងធ្វើការបញ្ចប់វាបងប្អូនក៏ចុចយក finish មកបាទយើងចុច finish ហើយវាចប់ហើយប៉ុន្តែខ្ញុំសូមប្រាប់ថាដល់ពេលដែលយើងដំឡើងកម្មវិធីនឹងចប់ហើយគឺបងប្អូនសូមកុំទាន់បើកវាប្រើតែម្ដងអីបងប្អូនត្រូវធ្វើការផាច់វាជាមុនដើម្បីឲ្យវាបាន full version គឺ full version គឺបានន័យថាយើងប្រើទៅវាអត់មានទៀមទា serial ទៀមទាលេខកូដទេហ្នឹងហើយយើងឥឡូវយើងធ្វើការផាច់វាតែម្ដងទៅបងប្អូនគ្រាន់តែចុចបើកអាកន្លែងផាច់ហ្នឹងមកវានឹងចេញអាហ្នឹងចេញអាកន្លែង Sony Vegas Pro ហ្នឹងដើម្បីចុចហ្នឹងឲ្យយើងផាច់បងប្អូនផាច់នេះ
បើនៅពេលនេះគឺបងប្អូនចុច mouse ស្ដាំនៅលើអាកន្លែងឈ្មោះកម្មវិធីនឹងមកអីក៏កាំងបាទពេលដែលបងប្អូនចុច mouse ស្ដាំនឹងមកចុះមិនមិនយឺតណាស់យឺតចឹងតែចាំហើយដល់ពេលវាចេញបងប្អូនយកនេះសិលឹកយកពាក្យនេះរ៉ាន់អឺអឺ administration ចុចលើវាមកទៅចុចយកពាក្យយ៉ាណែចឹងអញ្ចឹងយើងចុចផាច់ចឹងទៅសូមរងចាំវាបើជាបាទតែប៉ុណ្ណឹងគឺបានន័យថា Sony Vegas ដែលយើងបានដំឡើងអំបាញ់បាញ់ហ្នឹងគឺយើងអាចប្រើប្រាស់បានហើយឥឡូវខ្ញុំចូលទៅបើកប្រើសិនមើលតើវា full មែនអត់ចុចយកកន្លែងមានលុយនឹងមករួចបងប្អូនរមមើលទៅតើឈ្មោះកម្មវិធីហ្នឹងវាចេញនៅទៅណាអូនេះចេញកន្លែងក៏ចុចមកស្ដាំលើវាមកដើម្បីដាក់ pin វាមក pin វាមកកន្លែង play and more explorer ឲ្យវាចេញអាផ្ទាំងធំយើងអានេះយើងចុចទៅយើងមិនចាំរួចទេតែយើងបើកតែនេះមកឃើញវានៅក្នុងហ្នឹងហើយនេះយើងដាក់ចេញមកទៅវាចេញហើយយើងចុចមើលមកនេះបងប្អូនឃើញអត់គឺវាមានលក្ខណៈ fullតែអាចឲ្យយើងប្រើប្រាស់ទៅវាវាស្រួលវាមិនចាំបាច់ទៀមទារោលេខសេរីលរោលេខគីជីណាញ៉ាញ៉ៃទេហ្នឹងហើយសង្កត់ថាបងប្អូនធ្វើអញ្ចឹងទៅគឺក៏អាចប្រើបានដូចគ្នាដែរបាទមានតែប៉ុណ្្នឹងទេបាទជាចុងក្រោយនេះគឺខ្ញុំសូមអរគុណចំពោះអ្នកដែលបានទស្សនាទាំងអស់គ្នាហើយបាទសូមកុំភ្លេចជួយ likeSubscribe ហើយនិង comment ផងបាទសូមអរគុណច្រើន